បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនបាទដោយសារនៅវេលានេះជាព្រឹកប្រលឹមថ្ងៃអាទិត្យហើយថ្ងៃនេះជាថ្ងៃបុណ្យមាឃបូជាអញ្ចឹងខ្ញុំនិងក្រុមគ្រួសារខ្ញុំបានថ្ងៃនេះត្រូវធ្វើដំណើរទៅវត្តមួយនៅខាងក្រុងតាខ្មៅគឺបាទគឺវត្តគុលតឹងអញ្ចឹងដើម្បីខ្ញុំទៅទីនោះដើម្បីធ្វើបុណ្យដាក់បាតឬក៏ដាក់ទៀនទៅដល់អ្នកអត់អីចឹងណាពុកម៉ែបងប្អូនបាទហ្នឹងហើយអញ្ចឹងខ្ញុំត្រូវធ្វើដំណើរទៅឥឡូវនេះប៉ុន្តែមុនពេលដំណើរទៅខ្ញុំត្រូវស្រស់ត្រូវហៅពេលព្រឹកសិនត្រូវហៅពេលព្រឹកជាមួយកូនខ្ញុំប្រពន្ធខ្ញុំហ្នឹងណាបាទបន្ទាប់ពីស្រស់ត្រូវហៅពេលព្រឹកហើយនឹងធ្វើដំណើរទៅតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនបាទអញ្ចឹងអញ្ជើញតាមដានបន្តទៀតបាទវាសមនៅលោកយីសូតាមគេនេះបាទពុកម៉ែបងប្អូនបាទនេះជាកូនពៅរបស់ខ្ញុំឈ្មោះរាជុបាទរាជុបងប្អូនមកខ្ញុំមកទៅធ្វើដំណើរទៅវត្តវត្តគុលតឹងព្រោះថ្ងៃបុណ្យមាឃបូជាបុណ្យធំបាទគាត់ឥឡូវមកសំគាល់ពុកបាយសូមតឹងបាទពុកបាយសូមឲ្យបានចេញដំណើរទៅបាទទៅវត្តគុលតឹងព្រោះថ្ងៃនេះគឺបុណ្យមាឃបូជាបាទខ្ញុំចាំទៅសើចអរគុណពុកបាយបងបាទឥឡូវមកញ៉ាំបាយរបស់ខ្ញុំសិនញ៉ាំបាយចូលគេចិត្តស្ទះញ៉ាំទៅទៅលំញ៉ាំទៅចឹងអីមិនទៅខ្លាញ់ហ្នឹងទៅខ្លាញ់សោះតែមិនទេទេញ៉ាំចាំ
មកហូបបងប្អូនទាំងអស់គ្នាລະຢູ່ເດລະຢູ່ຢິບໄມ້ແມ່ນເດບໍ່ຢ່າງນັ້ນຫໍຫາຫນ້າໃບຄືສອງມາມັນນະแล้ว
លេងណែមកបាទតើគួរតឹងនឹងធ្វើគួរដំណើរទៅឥឡូវនេះបាទចឹងបាទតែទៅណាដល់គុំច្រាននឹងពីបាទបាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ